ឥឡូវនេះខ្ញុំកំពុងតែនៅខាងមុខព្រះបាទអង្គឌួងដែលកំពុងតែកាន់ដាវបង្ហាញរត់ទៅក្នុងវត្តបច្ចុតនារាមហាវត្តសុទ្ធបានយើងហើយហ្នឹងហើយសឹងតែជាឡានទំនើបដើមលាស់ស្លឹកមកវិញជាបណ្ដាបណ្ដាហើយកន្លែងខ្លះកំពុងតែលាស់ខាងទៅណាបាទលាស់ស្លឹកថ្ងៃនេះអឺផ្លាយបន្តិចពុកម៉ែបងប្អូនយើងហ្នឹងហើយផ្លាយត្រង់ថាបាត់ហ្វូងត្រីតែម្ដងហ្នឹងហើយថ្ងៃនេះជាថ្ងៃអ្វីទេណោះมันមានជនហោះហោះកំបែលហ្នឹងតែម្ដងណូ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 គឺมันភ្លេចទេគឺដាវសុភមង្គលរបស់យើងហ្នឹងតែម្ដងហ្នឹងហើយកាលណាដែលបានប៉ះបានមកតែម្ដងណោះបាទនេះមកម្ដងពីរគ្រឿងអញ្ចឹងណាបាទខាងនេះមកយើងឃើញថាមហាពុទ្ធបរិស័ទយើងមកមួយឡានក្រុងធំទៀតហើយនេះមកទៀតហើយណាហើយខាងនេះគឺក្រុមការងាររបស់យើងណាកំពុងតែសកម្មអញ្ចឹងទៅហ្នឹងហើយ ដីហើយពុកម៉ែបងប្អូនយើងណែណែមកហើយពុកម៉ែបងប្អូននេះមកហើយអូមួយឡានមួយឡានមិនធម្មតាទេនេះទៅហើយណាហើយមានផ្ទាំងថ្មដ៏ធំធំហ្នឹងណាដាក់តម្រៀបជាហោហែទៅតាមហ្នឹងចឹងទៅគឺដើម្បីណាពុកម៉ែបងប្អូនអូត្រីអូដល់ហ่ะបាទល្វើកល្វាន់ក្បាច់បានច្រើនរហូតដល់ជាន់ទី6ហើយហ្នឹងហើយកំពុងតែរៀបចំក្បាច់ជាន់ទី6ហ្នឹងអានទៀតហ្នឹងទៅណោះបាទគឺមិនដាច់ទេឡានពុទ្ធបរិស័ទយើងមិនថាថ្ងៃណាមិនថាថ្ងៃណាណារាមហើយវត្តវសុទ្ធធ្វើអ្វីមួយក៏ដោយគឺពិតប្រកបគឺល្អអត់ខ្ចោះតែទៅហ្នឹងហើយប្របីមែនតើណាបាទហើយស្មៅនេះឃើញក្រហមក្រហមអញ្ចឹងមិនមែនស្មៅបាទហើយសុយបញ្ញាប់ចាក់បំពេញហើយដើម្បីរៀបគម្រោងសាងសង់អីមួយទៀត សូមស្វាគមន៍ការចូលមកទស្សនានូវព័ត៌មានថ្មីនិងពិតប្រាកដលើបណ្ដាញសង្គមសូមជួយចុចពាក្យ Subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីនិងពិតប្រាកដជារៀងរាល់ថ្ងៃ អនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទស្រមៃបានវិលមកផ្សាយជាថ្មីម្ដងទៀតហើយនៅវត្តបច្ចុតនារាមហាវត្តសុទ្ធបាទឥឡូវនេះខ្ញុំកំពុងតែនៅខាងមុខព្រះបាទអង្គឌួងដែលកំពុងតែកាន់ដាវបង្ហាញឫទ្ធីអំណាចនៅកន្លែងហ្នឹងតែម្ដងពុកម៉ែបងប្អូនឃើញទេហ្នឹងហើយអស្ចារ្យមែនទែនហ្នឹងហើយហើយទីលានខាងមុខអឺព្រះបាទអង្គឌួងនោះក៏បានលាងសម្អាតស្អាតផងដែរហ្នឹងហើយចំណែកឯខាងនេះវិញគឺឡានមហាពុទ្ធបរិស័ទយើងកំពុងតែធ្វើដំណើរចូលទៅក្នុងវត្តបច្ចុតនារាមហាវត្តសុទ្ធបានយើងហើយហ្នឹងហើយសឹងតែជាឡានទំនើបទំនើបអញ្ចឹងណាមកក្នុងវត្តបច្ចុតនារាមល្អល្អណាស់លោកហើយហើយខាងនេះវិញគឺជាគោយន្តក្រុមការងាររបស់យើងហ្នឹងបាទតែតែដឹកដីដឹកអីចេញពីវត្តទៅដាក់កោះចេញពីវត្តទៅដាក់កោះហ្នឹងណាពុកម៉ែបងប្អូនយើងហ្នឹងហើយហើយខាងនេះគឺអ្នកដំណើរហ្នឹងហើយ អញ្ចឹងយើងក៏ធ្វើដំណើរតទៅមុខទៀតដើម្បីបង្ហាញនៅទស្សនវិជ្ជាថ្មីថ្មីៗចែកជូនពុកម៉ែបងប្អូនទស្សនាជាបន្តបន្ទាប់ផងដែរហ្នឹងហើយឥឡូវយើងបំបាយអារម្មណ៍ពុកម៉ែបងប្អូនយើងមកមើលដើមឫស្សីរបស់យើងវិញហ្នឹងហើយដើមឫស្សីរបស់យើងវិញការដាំណាចាក់ នៅកន្លែងហ្នឹងហ្នឹងគឺគេកាត់ស្លឹកកាត់អីអស់ហើយឥឡូវនេះចាប់ដើមលាស់ស្លឹកមកវិញជាបណ្ដាបណ្ដាហើយកន្លែងខ្លះកំពុងតែលាស់ខាងទៅណាបាទលាស់ស្លឹកមកវិញជាបណ្ដាបណ្ដាទៅហើយហ្នឹងហើយ ការរៀបចំការតុបតែងរបស់ក្រុមការងាររបស់យើងហ្នឹងគឺល្អមែនតើហ្នឹងហើយមិនចេះតែឲ្យងាប់ប្រេះដែរណាណោះពុកម៉ែបងប្អូនយើងហ្នឹងហើយស្រោចទឹកស្រោចអីប៉ុណ្ណេះដែរណោះបាទហើយខាងនេះមានតាពាំងមានអីទៀតណាពុកម៉ែបងប្អូននេះនេះអូមានទាំងតាពាំងមានអីយកមកដាក់ទៀតធម្មតាទេហើយទៀតសោទៅតាមដងវិថីផ្លូវរបស់យើងហ្នឹងបានលាងសម្អាតស្អាតរហូតតែម្ដងហ្នឹងហើយអូនេះឡានមហាពុទ្ធបរិស័ទយើងចូលទៅបន្តទៀតហើយនេះពុកម៉ែបងប្អូនយើងហ្នឹងហើយគឺអត់ដាច់ទេ បាទថ្ងៃធម្មតារបស់យើងហ្នឹងណាបាទហើយពុទ្ធបរិស័ទយើងចេញចូលចេញចូលជាធម្មតាអញ្ចឹងហ្នឹងហើយហើយយើងក៏លេមកខាងនេះវិញហ្នឹងហើយដងវិថីរបស់យើងបានលាងសម្អាតស្អាតមែនទែនណោះមើលទៅខ្មៅរលោងក្រឹបតែម្ដងបាទអញ្ចឹងណាវត្តបច្ចុតនារាមហាវត្តសុទ្ធរបស់យើងធ្វើការគឺចូលចិត្តតែភាពស្អាតតែប៉ុណ្្នឹងឯងហ្នឹងហើយមើលស្អាតណាស់មើលទៅរកតែសម្រាមរកតែស្មៅគ្មានទេណោះពុកម៉ែបងប្អូនយើងហ្នឹងហើយ ឥឡូវយើងបានធ្វើដំណើរមកដល់កន្លែងនេះហើយយើងមកដល់គឺអឺទឹកអូចំណងកនិងកោះកូនពៅរបស់យើងវិញម្ដងទៀតហើយហ្នឹងហើយហើយមកម្ដងម្ដងគឺមិនភ្លេចទេពុកម៉ែបងប្អូនយើងគឺទឹកអូចំណងកនិងកោះកូនពៅរបស់យើងនឹងតែម្ដងហ្នឹងហើយហើយថ្ងៃនេះអឺផ្លាយបន្តិចពុកម៉ែបងប្អូនយើងហ្នឹងហើយផ្លាយត្រង់ថាបាត់ហ្វូងត្រីតែម្ដងហ្នឹងហើយបាត់ហ្វូងត្រីអស់លីងមិនដឹងថាទៅខាងណាខាងណីទេជើងក្រឡេកដាក់ភ្នែកទៅអត់ឃើញទេហ្វូងត្រីហ្នឹងហើយ មិនដឹងថាទៅខាងណាទៅខាងណីទេហ្វូងត្រីទាំងអស់ហ្នឹង ឬក៏អត់ហែបទេណោះបាទឃើញត្រីទក់ធំធំហ្នឹងគឺ4 5ដែរហ្នឹងហើយនៅផ្នែកខាងក្រោមនោះអញ្ចឹងយើងមិនអាចស៊ូមជូនពុកម៉ែបងប្អូនទេហ្នឹងហើយហើយខាងនេះគឺកោះកូនពៅណាពុកម៉ែបងប្អូនយើងហ្នឹងហើយកោះកូនពៅអឺកោះកូនពៅរបស់យើងក៏លែងងក់ងោខ្នក់ខ្នាញ់អួល អីដែរណោះបាទគឺនៅធម្មតាទេគឺស្ងប់ស្ងាត់ទៅហើយបាទព្រោះថាមានដើមសុភមង្គលអឺនៅព័ទ្ធជុំវិញហ្នឹងបាទគឺมันអាចរំខានចិត្តកូនពៅទៀតទេបាទគឺអប់រំចិត្តកូនពៅហ្នឹងគឺនឹងថឹងល្អហើយ បាទពិសេសមែនទែនចំណែកឯផ្ទាំងថ្មធំធំដែលលោកជំទាវបណ្ឌិតសៀនចន្ទហេងយកមកដាក់នៅកន្លែងហ្នឹងក៏ពុំមានការប្រែប្រួលតាណាដែរគឺមានការនៅដដែលទេបាទសភាពនៅដដែលហើយឲ្យតាណាមិនកើតណាពុកម៉ែបងប្អូនយើងបាទបើផ្ទាំងថ្មម្ដុំម្ដុំធំធំយ៉ាងហ្នឹងនោះបាទមិនតូចឯណាណោះបាទអូនោះពុកម៉ែបងប្អូននេះយន្តហោះអូថ្ងៃនេះមានយន្តហោះពុកម៉ែបងប្អូននេះអូហោះក្បែរវត្តបច្ចុប្បន្នរាមពុកម៉ែបងប្អូនយើងនេះ អូយ20ស៊ូមអស់លីងណោអូថ្ងៃហ្នឹងជាថ្ងៃអ្វីទេណោះមកមានយន្តហោះហោះកំបែលហ្នឹងតែម្ដងណូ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 អូធំមែនតើណាពុកម៉ែបងប្អូនយើងណូអូហ្នឹងហើយទៅបាត់អស់ហើយណោះបាទអាយ៉ាទៅហើយពុកម៉ែបងប្អូនយើងណោះបាត់បាត់ឈឹងទៅដល់ណោះបាទអញ្ចឹងប្លែកមែនតើណោះវត្តបច្ចុប្បន្នរាមថ្ងៃនេះមានយន្តហោះហោះ កាត់ពីលើហើយកវ៉ាល់មកជុំហើយបានទៅទៀតណាពុកម៉ែបងប្អូនយើងហ្នឹងហើយមិនដឹងថាយន្តហោះហោះមកពីខាងណាហោះមកពីខាងណីទេពុកម៉ែបងប្អូនយើងហ្នឹងហើយពិតជាចម្លែកមែនតើហ្នឹងហើយហើយអញ្ចឹងយើងក៏ត្រឡប់មកវិញគឺមិនភ្លេចទេគឺដាវសុភមង្គលរបស់យើងហ្នឹងតែម្ដងហ្នឹងហើយកាលណាដែលបានប៉ះបានស្ទាបបានអែដើមសុភមង្គលតែតែមានអារម្មណ៍ថាសប្បាយរីករាយនឹងរិស័យរបស់យើងហ្នឹងគឺកាន់តែឡើងក្រើតក្រើតទៅតាមនឹងផងដែរហ្នឹងហើយពិសេសណាស់ បាទបើមិនជឿទេពុកម៉ែអាចបវត្តបច្ចុប្បន្នរាមរាល់ថ្ងៃស្ទាបប៉ាំងអែស្ទាបប៉ាំងអែរាល់ថ្ងៃនឹងដឹងថាអូសុភមង្គលមានរិស័យក៏ឡើងហ្នឹងហើយហើយក្លិនផ្កាសុភមង្គលក៏ក្អូបឈ្ងុយឈ្ងប់ទៅតាមនឹងផងដែរហ្នឹងហើយអញ្ចឹងណាដើមសុភមង្គលបាទពាក្យថាដើមសុភមង្គលមួយម៉ាត់ពុកម៉ែបងប្អូនដឹងហើយណោះបាទសុភមង្គលនេះគឺសក្ដុមរមនាក្នុងក្រុមគ្រួសារក្នុងដែនកម្ពុជារដ្ឋយើងទាំងមូលតែម្ដងណាបាទការចេះយោគយល់ស្រឡាញ់គ្នាអញ្ចឹងទៅ ហ្នឹងហើយមានសេចក្តីសុខដុមរមនាអញ្ចឹងទៅណោះបាទគឺសុភមង្គលមានហើយអញ្ចឹងយើងក៏លេខមកខាងនេះវិញអូពុកម៉ែបងប្អូនយើងតាមពិតត្រីអត់ទៅផ្នែកខាងក្រោមគឺនៅផ្នែកខាងលើនេះគឺច្រើនណោះអូឡើងខ្មួខ្មាញ់មែនទេណានៅផ្នែកខាងលើនេះមកលេងនៅផ្នែកខាងលើម្ដងហ្នឹងហើយអូនោះនៅតាមអឺកន្លែងកោះកូនពៅអូទម្រាបទៅតាមនឹងមិនតិចទេពុកម៉ែបងប្អូនសុទ្ធសឹងតែត្រីតែម្ដងហ្នឹងហើយអឺ អញ្ចឹងខាងនោះវិញគឺឡានមហាពុទ្ធបរិស័ទយើងមហាញាតិញោមយើងណាពុកម៉ែបងប្អូនអូសឡានទំនើបទំនើបមកតែម្ដងណាបាទនេះមកម្ដងពីរគ្រឿងអញ្ចឹងណាបាទខាងនេះមកទៀតហើយណាពុកម៉ែបងប្អូនយើងហ្នឹងហើយមកម្ដងពីរម្ដងពីរតែម្ដងអូបាទគឺឡានផ្លាកលេខរត់តែម្ដងពុកម៉ែបងប្អូនយើងហ្នឹងហើយ បាទអញ្ចឹងយើងក៏ធ្វើដំណើរតទៅមុខទៀតដើម្បីថតនៅសកម្មភាពផ្សេងៗចែកជូនពុកម៉ែបងប្អូនទស្សនាផងដែរហ្នឹងហើយ បាទយើងមកដល់កន្លែងនេះយើងឃើញថាមានក្រុមការងាររបស់យើងកំពុងតែសកម្មមែនទែនពុកម៉ែបងប្អូនយើងក្នុងការរៀបចំដីខាងមុខវត្តបច្ចុប្បន្នរាមហៅវត្តតប្រសុតហ្នឹងបាទផ្នែកខ្លងទ្វារទី2តែម្ដងហ្នឹងហើយបានកាប់ស្មៅចាស់អស់ហើយណាបាទបានកាប់ស្មៅចាស់បានដកស្មៅចាស់បានដកអីរួចរាល់អស់ហើយឥឡូវហ្នឹងកំពុងតែរៀបចំកាប់ដីកាប់អីទៀតហ្នឹងហើយទៅជុះស្មៅទៅជុះឬស្មៅឬអីហ្នឹងឲ្យស្អាតមានដុំថ្មដុំអីហ្នឹងឬឲ្យស្អាតហើយនេះហ្នឹងហើយបាទ រើឲ្យស្អាតហ្នឹងទៅដើម្បីរៀបចំធ្វើសួនថ្មីសួនអីចឹងណាពុកម៉ែបងប្អូនយើងហ្នឹងហើយហើយពួកគាត់ធ្វើការយ៉ាងសកម្មមែនតើណាស្រស់ដៃស្រស់ជើងគ្នាណាបៃប៉ុកបៃប៉ុកបៃប៉ុកខ្លះកាប់ខ្លះរស់ខ្លះសែងស្មៅទៅណោះនេះខាងនោះរៀបចំសែងស្មៅទៅណោះហ្នឹងហើយចឹងណាវត្តបច្ចុប្បន្នរាមហៅវត្តសតក្រុមការងាររបស់ពួកគាត់ហ្នឹងគឺលឿនមែនតើហ្នឹងហើយក្រុមការងារ បាទអញ្ចឹងយើងក៏ធ្វើដំណើរតទៅមុខទៀតដើម្បីថតបង្ហាញនៅសកម្មភាពផ្សេងៗចែកជូនពុកម៉ែបងប្អូនទស្សនាផងដែរហ្នឹងហើយរាល់សកម្មភាពល្អល្អដែលមាននៅក្នុងវត្តបច្ចុប្បន្នរាមហៅវត្តសុទ្ធហ្នឹងទៅហ្នឹងហើយឥឡូវយើងកលែកមកមើលខាងនេះកន្លែងជើងឆ្លាក់ជើងចម្លាក់របស់យើងវិញបាទថ្ងៃនេះអត់ឃើញមកទេបាទហើយការឆ្លាក់ការចម្លាក់របស់គាត់ហ្នឹងគឺបានច្រើនហ្នឹងហើយគឺរួចរាល់ជាងពាក់កណ្ដាលទៅហើយណាក្បាច់ទេណាបាទមិនតាន់ឆ្លាក់ឈ្មោះឆ្លាក់ជាអក្សរទេហ្នឹងហើយគ្រាន់តែថាឆ្លាក់ចេញជារូបរាងហ្នឹងគឺបានជាងពាក់កណ្ដាលទៅហើយហ្នឹងហើយផ្នែកមកជួរខាងលើពុកម៉ែបងប្អូនមកជួរខាងលើហ្នឹងគឺឆ្លាក់ហើយរួចរាល់អស់ហើយហ្នឹងហើយនៅតែមកជួរខាងក្រោមទេមិនតាន់ឆ្លាក់ហើយហ្នឹងហើយអញ្ចឹងយើងក៏លេខមកមើលខាងនេះវិញយើងឃើញថាមហាពុទ្ធបរិស័ទយើងមកមួយឡានក្រុងអាធំទៀតហើយនេះ មកទៀតហើយណាមកឡានប្រឹងនេះមិនធម្មតាទេណាទៅហើយមហាពុទ្ធបរិស័ទយើងមហាញាតិញោមយើងហ្នឹងហើយហើយខាងនេះមកឡានមកទៀតហើយណែអូណោះគឺអត់ដាច់ទេណែទៅហើយបាទមិនថ្ងៃថ្ងៃណាមិនថាថ្ងៃណាទេពុទ្ធបរិស័ទយើងគឺមិនដាច់ជាដាច់ខាតមកជាហោហើយមកជាបន្តបន្តអញ្ចឹងណាបាទហើយខាងនេះកូនសិស្សព្រះអង្គហើយនឹងឡានមហាពុទ្ធបរិស័ទយើងកំពុងធ្វើដំណើរចូលទៅហ่ะបាទពិសេសមែនតើពុកម៉ែបងប្អូនយើងហ្នឹងហើយ ហើយខាងនេះគឺក្រុមការងាររបស់យើងហ្នឹងកំពុងតែសកម្មចឹងទៅហ្នឹងហើយអញ្ចឹងយើងក៏ធ្វើដំណើរតទៅមុខទៀតដើម្បីបង្ហាញនៅទស្សនវិជ្ជាថ្មីថ្មីៗចែកជូនពុកម៉ែបងប្អូនទស្សនាជាបន្តបន្តទៀតហ្នឹងហើយឥឡូវយើងថតបច្ចុប្បន្នភាពនៅខាងក្រៅវត្តម្ដងណាបាទរាល់ដងយើងតែតែចូលតាមខ្លងទ្វារទី2ហ្នឹងថតបច្ចុប្បន្នភាពនៅផ្នែកខាងក្នុងហ្នឹងហើយអញ្ចឹងយើងមកថតផ្នែកខាងក្រៅម្ដងហ្នឹងហើយហើយខាងនេះក្រុមការងាររបស់យើងសែងមកនេះ បាទនេះនេះនេះអូស្អែកយកមកដាក់នៅមុខលូឯងពុកម៉ែបងប្អូនយើងហ្នឹងហើយកន្លែងដីផ្អៀងដីអីហ្នឹងយកមកដាក់កន្លែងហ្នឹងហើយផ្លឹប ហ្នឹងហើយផ្លឹបហឹមហើយអាទិសរុញមួយហ្នឹងដាក់ជើងចងាងចោលមួយហើយអត់ទាន់ចិត្តចឹងមានតែស្នែងទេដែលទាន់ចិត្តណោះពុកម៉ែបងប្អូនយើងហ្នឹងហើយដាក់ស្នែងមកសែងដាក់សែងដាក់សែងដាក់តែម្ដងហ្នឹងហើយបាទហើយខាងនេះគឺក្រុមឡានដឹកដីពុកម៉ែបងប្អូនយើងនេះនេះនេះក្រុមឡានដឹកដីរបស់យើងហ្នឹង បានដឹកដីយកមកចាក់នៅក្នុងកោះប្រជុំទេពពុកម៉ែបងប្អូនហ្នឹងហើយហើយកោះប្រជុំទេពរបស់យើងហ្នឹងមិនដឹងថាចាក់កន្លែងណាចាក់កន្លែងណីទេហ្នឹងហើយហើយបន្តិចទៀតខ្ញុំនឹងចូលទៅថតបច្ចុប្បន្នភាពនៅក្នុងកោះប្រជុំទេពហ្នឹងដឹងថាឡានអឺដែលដឹកដីហ្នឹងយកទៅចាក់នៅកន្លែងណាអីកន្លែងណាអញ្ចឹងណាពុកម៉ែបងប្អូនយើងហ្នឹងហើយនេះឡានពុទ្ធបរិស័ទយើងទៅទៀតហើយបាទគឺអត់ដាច់ទេបាទទៅមកទៅមកទៅមកអញ្ចឹងណាឡានពុទ្ធបរិស័ទយើងហើយត្រឹមតែថ្ងៃធម្មតាទេ បាទមិនមែនថ្ងៃបុណ្យមិនមែនថ្ងៃទៀនទេខំតែពុទ្ធបរិស័ទយើងមហាពុទ្ធបរិស័ទយើងចេញចូលចេញចូលយ៉ាងអស់ទាស់តែម្ដងហ្នឹងហើយហើយខាងនេះគឺដើមសុភមង្គលដាំជាហូហាយរាប់តាមមាត់អូចំណងកហ្នឹងតាំងពីច្រកចូលបាទតាំងពីច្រកចូលរហូតមកដល់កន្លែងហ្នឹងតែម្ដងហ្នឹងហើយបាទនេះគឺជាឡានដឹកដីហើយពុកម៉ែបងប្អូនយើងណែណែមកហើយពុកម៉ែបងប្អូននេះមកហើយអូមួយឡានមួយឡានមិនធម្មតាទេនេះទៅហើយណាបាទ ហើយដាក់ពេញពេញល្អណាស់ពុកម៉ែបងប្អូនយើងនេះហើយហើយហ្នឹងហើយបាទហើយដឹកយកទៅដាក់កោះប្រជុំទេពមិនដឹងថាមិនដឹងថាចាក់កន្លែងណាកន្លែងណាទេបន្តិចទៀតខ្ញុំនឹងចូលទៅថតបច្ចុប្បន្នភាពនៅក្នុងកោះប្រជុំទេពហ្នឹងចែកជូនពុកម៉ែបងប្អូនទស្សនាតែម្ដងហ្នឹងហើយអញ្ចឹងមកវាយអារម្មណ៍ពុកម៉ែបងប្អូនយើងក៏លែកមកខាងនេះវិញគឺដើមសុភមង្គលនិងដើមចារបស់យើងវិញតែម្ដងហ្នឹងហើយហើយដើមសុភមង្គលនេះដាំមកជួររอบដាំហ្នឹងទៅគឺល្អមែនទែនហ្នឹងហើយមើលទៅស្លឹកឡើងខៀវខ្ចីតែម្ដងហ្នឹងហើយអេខៀវខ្ចីអេលឿងខ្ចី បាទស្លឹកលឿងខ្ចីដូចពណ៌មាសអញ្ចឹងណាពុកម៉ែបងប្អូនយើងហ្នឹងហើយហើយដើមចារបស់យើងហ្នឹងកំពុងតែរីកលូតលាស់យ៉ាងល្អប្រពៃផងដែរហ្នឹងហើយក្រោយការមើលថែយ៉ាងចូលចិត្តទឹកដាក់ពីក្រុមការងារនិងអ្នកថែទាំនៅកន្លែងហ្នឹងតែម្ដងហ្នឹងហើយបាទពិសេសណាស់ឥឡូវយើងក៏ធ្វើដំណើរមកដល់កន្លែងនេះហើយបាទគឺម្លប់ឫស្សីដ៏ធំស្កឹមស្កៃនេះតែម្ដងហ្នឹងហើយហើយមានផ្ទាំងថ្មដ៏ធំធំហ្នឹងណាដាក់តម្រៀបជាហោហែទៅតាមហ្នឹងអញ្ចឹងទៅគឺដើម្បីឲ្យពុទ្ធបរិស័ទយើងសម្រាកនិងអង្គុយលេងលើផ្ទាំងថ្មហ្នឹងតែម្ដងហ្នឹងហើយនៅក្រោមម្លប់ឫស្សីអញ្ចឹងទៅមកតែងតែសម្រាកនៅលើហ្នឹងទៅហូបបាយហូបទឹកនៅលើផ្ទាំងថ្មហ្នឹងទៅពុកម៉ែបងប្អូនយើងហ្នឹងហើយនៅលើផ្ទាំងថ្មផ្ទាំងអីហ្នឹងទៅណាបាទហើយផ្ទាំងថ្មនេះក៏ដូចគ្នាដាក់នៅ កន្លែងហ្នឹងក៏ដូចគ្នាម្លប់ឈើម្លប់ព្រៃនៅកន្លែងហ្នឹងហើយបាទពិសេសភាសាមែនតើគឺជាកន្លែងសុខដុមរមនាមែនតើនៅកន្លែងហ្នឹងណាពុកម៉ែបងប្អូនយើងហ្នឹងហើយហើយមានរឹងមានអីចងអញ្ចឹងព្រោះកន្លែងហ្នឹងម្លប់ត្រជាក់ត្រឆឹងត្រឆៃល្អណាស់បាទវាស់ងាកតែម្ដងណាអត់ក្តៅទេនៅផ្នែកខាងក្រោមនោះយើងអាចសម្រាប់បានទេសម្រាប់បានដូចគ្នាហ្នឹងហើយចំណែកឯស្ពានឫស្សីកោងនេះណាបាទក៏នៅសភាពល្អមាំទាំមែនទែនពុកម៉ែបងប្អូនយើងណាបាទមានសភាពមាំទាំមែនទែន តាំងពីនឹងរហូតទៅឆ្លងដល់ខាងនោះអត់មានទេប្រែប្រួលទៅណាទេណាបាទក៏គឺល្អហើយគឺមាំទាំមែនតែនតែម្ដងបាទអញ្ចឹងយើងក៏លែងមកមើលខាងនេះវិញគឺទំនប់ចាក់ទឹករបស់យើងវិញតែម្ដងហ្នឹងហើយយើងមើលឃើញថាទំនប់ចាក់ទឹករបស់យើងនោះខាងលើនោះសម្រាមច្រើនទេឃើញទេពុកម៉ែបងប្អូនយើងហ្នឹងហើយក៏ប៉ុន្តែដោយសារអីដោយសារតែក្រុមការងាររបស់យើងហ្នឹងមិនទាន់សម្អាតទេកន្លែងហ្នឹងណាពុកម៉ែបងប្អូនបញ្ជាក់ គឺមិនទាន់សម្អាតទេព្រោះថាពួកគាត់នៅរៀបចំផ្នែកខាងលើនោះគឺច្រើនហ្នឹងហើយរៀបចំនៅផ្នែកខាងលើនោះគឺកាត់ដើមអស័យកាត់ដើមអីនៅក្នុងទឹកក្នុងអីហ្នឹងគឺ គឺច្រើនឥឡូវពុកម៉ែបងប្អូនយើងមើលទៅផ្នែកខាងលើវិញម្ដងណោះបាទខ្ញុំឃើញថាអូវត្តបច្ចុតនារាមល្បីតែស្អាតស្អាតក្នុងទឹកអត់ស្អាតលីងសុទ្ធតែសម្រាមមិនមែនទេបាទគឺមិនទាន់បានសម្អាតដល់ឡើយទេព្រោះថាក្រុមការងារយើងបាទរវល់តែកាត់ឈើកាត់អីហ្នឹងពុកម៉ែបងប្អូនអូត្រីអូដល់ហ่ะបាទល្វើកល្វាន់ដាច់ត្រីហើយពុកម៉ែបងប្អូនយើងដាក់ដាក់មកផ្លែទៅ ត្រីក៏ត្រីម្លឹងម្លឹងណោះបាទអញ្ចឹងណាពុកម៉ែបងឃើញណានេះរស័យដែលកាត់មកវាហូរតាមទឹកមកបាននៅទឺនៅកន្លែងហ្នឹងហ្នឹងរស័យមកជួអញ្ចឹងទៅហើយផ្នែកខាងនោះកាត់មកបានទឺលើនឹងអញ្ចឹងទៅណាបាទវាហូរទៅតាមទឹកអញ្ចឹងទៅហើយផ្នែកខាងលើនោះក្រុមការងារយើងបានកាត់ដើមរស័យកាត់ដើមអីវាល្វឹងអស់លីងហើយហ្នឹងហើយការមាត់ទឹកមាត់អីហ្នឹងគឺកាត់ល្វាល្វឹងអស់ហើយអញ្ចឹងកាលណាដែលពួកគាត់កំពុងតែកាត់នោះពួក បាទអញ្ចឹងសម្រាមទាំងអស់នេះគឺគាត់មិនទាន់បានបាមិនទាន់បានយកចេញនៅឡើយទេពុកម៉ែបងប្អូនយើងហ្នឹងហើយលុះត្រាក៏កាត់ខាងលើនោះស្អាតអស់ហើយទើបគាត់មកប្រមូលសម្រាមនៅផ្នែកខាងក្រោមនេះឲ្យស្អាតឲ្យមានសភាពរៀបរយអញ្ចឹងទៅណោះបាទគឺអញ្ចឹងហើយផ្នែកខាងលើនោះមើលឃើញទូកមើលឃើញអីក្រុមការងាររបស់យើងកំពុងតែកាត់នៅផ្នែកខាងលើនោះអញ្ចឹងទៅណោះបាទអញ្ចឹងយើងក៏កលែងមកមើលខាងនេះវិញម្ដងពុកម៉ែបងប្អូនយើងយ៉ាគឺខ្លោងទ្វារទី3ហ្នឹងហើយ ចំណែកឯខ្លោងទ្វារទី3នេះគឺបានរៀបចំបានល្អមែនទែនហ្នឹងហើយហើយជាងយើងកំពុងតែសកម្មក្នុងការកសាងនៅផ្នែកខាងលើឯណោះបាទឥឡូវយើងមើលទៅផ្នែកខាងលើជាងយើងនៅខាងលើអូមិននៅខាងនេះហើយដើរទៅខាងនោះបាត់ បាទឥឡូវជាងយើងដឹងថាដឹងថាជាងយើងកំពុងតែសាងសង់ឯណោះបាទនៅផ្នែកខាងលើនោះបាទកំពុងតែសាងសង់កំពុងតែរៀបចំនៅផ្នែកខាងលើនោះហើយជាងរបស់យើង ហ្នឹងហើយហើយឡានដឹកដីបានចាក់ដីហើយហើយត្រឡប់ទៅវិញពុកម៉ែបងប្អូនយ៉ាងនេះទៅហើយហ្នឹងហើយអញ្ចឹងជាយើងកំពុងតែរៀបចំក្បាច់តាមជាន់នីមួយនីមួយតាមពីក្រោមរហូតទៅដល់លើនោះនោះនោះដៃជាងពុកម៉ែបងប្អូននោះនោះនោះឃើញនោះណាណាដៃជាងនេះនេះអូហ្នឹងណាជាងរបស់យើងដៃហ្នឹងអាហ្នឹងហើយហើយខ្លោងទ្វារទី3គឺរៀបចំក្បាច់បានច្រើនរហូតដល់ជាន់ទី6ហើយហ្នឹងហើយ កំពុងតែរៀបចំក្បាច់ជាន់ទី6ហ្នឹងបន្តបន្តទៀតហើយព្រោះថាជាន់ទី3ទី1ទី2ទី4ទី5ហ្នឹងគឺបានរៀបចំពុំអឺអអធិស្ឋានគឺរៀបចំក្បាច់ហ្នឹងគឺបានច្រើនណាពុកម៉ែបងប្អូនយើងហ្នឹងហើយបានរួចរាល់តាមថ្នាក់ថ្នាក់នីមួយនីមួយហ្នឹងទៅរហូតទៅដល់អឺជាន់ទី6ហ្នឹងទៅណាហ្នឹងហើយណែពុកម៉ែបងប្អូនគាត់កំពុងតែរៀបចំធ្វើនៅជាន់ទី6ហ៎ អញ្ចឹងណាកំពុងតែសកម្មអញ្ចឹងទៅណាដល់ផ្នែកជាន់ទី6ហ្នឹងបាទហើយខ្លោងទ្វារទី3នេះមិនធម្មតាណាមានរហូតទៅដល់9ជាន់ហ្នឹងណាគឺ9ថ្នាក់ណាបាទហ្នឹងហើយហើយខាងនេះគឺឡានពុទ្ធបរិស័ទមកទៀតណាមកឡានទៀតហ្នឹងទៅណោះបាទគឺមិនដាច់ទេឡានពុទ្ធបរិស័ទយើងមិនថាថ្ងៃណាមិនថាថ្ងៃណាបើមកជាហោហើយមកជាបន្តបន្តអញ្ចឹងដែរហ្នឹងហើយបាទនេះ អូមើលទៅធំមែនតើខ្លោងទ្វារទី3របស់យើងហ្នឹងហើយហើយមិនយូរទេឲ្យតែជាងយើងធ្វើយ៉ាងសកម្មបែបនេះនោះគឺមិនយូរទេគឺនឹងហាស់ហើយតែម្ដងបាទហើយសយហើយមុនចូលឆ្នាំយើងហ្នឹងហើយខ្លោងទ្វារទី4ហ្នឹងអាទី3ហ្នឹងពុកម៉ែបងប្អូនយើងហ្នឹងហើយផាច់យើងហើយមុនចូលឆ្នាំអីចឹងទៅតំណងដែរ បាទបាទអញ្ចឹងយើងក៏លែងមកមើលខាងនេះវិញបាទគឺឃើញថាអឺស្មៅខាងនេះគឺទើបតែនឹងដាំពុកម៉ែបងប្អូនយើងហ្នឹងហើយ ស្មៅយើងទើបតែនឹងដាំទេពុកម៉ែបងប្អូនហើយស្មៅដែលទើបនឹងដាំនេះគឺដឹកចេញពីខាងមុខដែលក្រុមការងារយើងកំពុងតែជិតសម្អាតឈូសឆាយមិញហ្នឹងណាហ្នឹងហើយស្មៅហ្នឹងគឺដឹកមកពីខាងមុខតែនោះតែម្ដងបាទដឹកពីខាងនោះយកមកដាំនៅផ្នែកខាងនេះដើម្បីសម្អាតនៅកន្លែងនោះណាបាទគឺធ្វើដីធ្វើអីឲ្យស្មើរៀបអីហ្នឹងទៅនៅកន្លែងនោះហ្នឹងទៅហ្នឹងហើយហើយស្មៅបានដឹកយកមកគឺដាំនៅកន្លែងនេះវិញបាទចំនួនដាំនៅកន្លែងហ្នឹងវិញតែម្ដង មកមើលទៅមានរៀបចំយ៉ាងស្អាតបានមែនទែនហើយផ្ទាំងថ្មធំធំដែលលោកជំទាវបណ្ឌិតសៀងច័ន្ទហេយកមកដាក់តាមហ្នឹងជាហោហែតម្រៀបទៅតាមហ្នឹងហ្នឹងទៅបាទគឺពិសេសភាសាមែនទែនណោះបាទគឺអញ្ចឹងណាវត្តបច្ចុតនារាមហើយវត្តវត្តសុតធ្វើអ្វីមួយក៏ដោយគឺពិតប្រកបគឺល្អអត់ខ្ចោះតែម្ដងហ្នឹងហើយហើយខាងនោះដូចខ្ញុំថាយើងកំពុងតែកាប់នោះអូជ្រុលពេលបាត់ហើយមកដល់នេះបាត់ក្រុមការងារយើងកំពុងតែកាប់នៅក្នុងព្រៃតោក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 នោះបាទ តែឡានដឹកដីខាងនេះកំពុងតែធ្វើដំណើរចេញទៅវិញឡានដឹកដីពុកម៉ែបងប្អូនយើងនេះនេះអញ្ចឹងណា បាទមានទៅមានមកមានទៅមានមកហើយហ្នឹងហើយឡានដឹកដីរបស់យើងចេញចូលចេញចូលហើយដើម្បីចាក់បំពេញដីដែលខ្វះខាតនៅលើទឹកដីកោះប្រជុំទេពចឹងទៅហ្នឹងហើយឥឡូវយើងបានមកដល់ហើយបាទគឺខ្លោងទ្វារទី4តែម្ដងគឺជាខ្លោងទ្វារនិរដីហានខ្លាហ្នឹងហើយអឺគឺជាខ្លោងទ្វារនិរដីហានខ្លាបាទហើយខ្លោងទ្វារក៏បានបំពាក់សន្លឹកទ្វារ រួចរាល់អស់ដែរហើយក្បោះក្បាច់រចនាសន្លឹកទ្វារនឹងក៏ស្អាតក៏ល្អប្រពៃយ៉ាងទៅណោះបាទចំណែកឯខ្លោងទ្វារមើលទៅខ្ពស់ស្រឡះស្អាតយ៉ាងទៅណោះហ្នឹងហើយបាទមិនទាំងម៉ូតទាំងក្បោះក្បាច់រចនានានាហ្នឹងយើងមើលឃើញថាស្អាតមែនតើហ្នឹងហើយហើយចំណែកខាងនេះគឺព្រះឆាយាល័ក្ខណ៍ព្រះមហាក្សត្រនៃប្រជាជាតិចក្រកម្ពុជារបស់យើងយ៉ាងទៅហ្នឹងហើយមានទាំងសម្ដេចឪសម្ដេចយាយហ្នឹងហើយ មានទាំងសម្ដេចតាសម្ដេចឪនិងសម្ដេចយាយចឹងទៅណាពិសេសភាសាអញ្ចឹងណាបាទបានយកមកដាក់នៅកន្លែងនេះកន្លែងហ្នឹងចឹងទៅបាទហើយការរៀបចំនេះមើលព្រះអង្គរៀបចំទុកតែងឲ្យស្រេចណាគិតគូរមុនណាមុននឹងធ្វើនេះលបងត្រង់ចឹងទៅព្រះអង្គអត់ធ្វើត្រង់ទេអញ្ចឹងព្រះអង្គធ្វើផតប៉ុណ្ណឹងបន្តិចមកហ្នឹងហើយដើម្បីយកកន្លែងដាក់ប្រឆាយលក្ខអញ្ចឹងបាទមើលចោះពុកម៉ែបងប្អូនហើយណោះមើលទៅមានសុភ័ណ្ឌភាពស្អាតមែនទែនហ្នឹងហើយប្រឆាយលក្ខ រីឯខាងនេះវិញគឺក្រុមការងាររបស់យើងនឹងតែម្ដងកំពុងតែស្រោចស្រពនៅសួនហ្នឹងនេះបាទស្រោចស្មៅស្រោចអីនៅកន្លែងតាមនឹងហ្នឹងទៅហ្នឹងហើយប្របីមែនតើណាបាទហើយស្មៅនេះឃើញក្រហមក្រហមអញ្ចឹងមិនមែនស្មៅងាប់ទេណាពុកម៉ែបងប្អូនយើងហ្នឹងហើយស្មៅក្រហមក្រហមហ្នឹងគឺទៅតែនឹងកាត់ហ្នឹងហើយទៅនឹងកាត់ហើយថ្មីថ្មីទេហ្នឹងហើយអញ្ចឹងក៏ដើម្បីស្រូចទឹកស្រូចអីបន្ថែមហ្នឹងទៅហើយខាងនេះឡានដឹកដីទៅបន្ថែមទៀតណាអូលឿនមែនតើណោះបាទនេះនេះនេះលឿនម៉ែបងហើយមួយមួយហ្នឹងហើយ បាទមួយមួយទៅហ្នឹងហើយហើយខាងនេះពុកម៉ែបងប្អូនយើងបាទគឺកន្លែងសាងសង់រូបសំណាកសម្ដេចសង្ឃដើទៀងតែម្ដងហ្នឹងហើយបាទលើគឺរូបសំណាកកសាងរូបសំណាកសម្ដេចសង្ឃនៅទៀងបានចាក់តសចាក់អីចាក់គ្រឹះចាក់អីនៅផ្នែកខាងក្នុងនោះមើលយើងមើលទៅឃើញណោះបាទឃើញលំលំនេះណានេះនេះហ្នឹងហើយដែកណាបាទគឺដែកដែលបណ្ដោះចេញមកមើលឃើញលំលំទេព្រោះកន្លែងនេះគឺមានការបិទបាំងហ្នឹងហើយដើម្បីការពារកម្មសិទ្ធិបញ្ញាចឹងទៅណោះបាទមិនឲ្យអឺទេទេមិនឲ្យរំខានតែខាងនេះទៅទៀតឡានដឹកដីបាទមានញឹកមែនទេឡានដឹកដីនៅថ្ងៃនេះបាទចេញចូលចេញចូលគឺច្រើនឡានណាបាទហើយសុយបញ្ញាប់ចាក់បំពេញហើយដើម្បីរៀបគម្រោងសាងសង់អីមួយទៀតហើយពុកម៉ែបងប្អូនយើងហ្នឹងហើយបើចង់ដឹងថាគម្រោងសាងសង់អីនៅផ្នែកខាងក្នុងចាក់ដីនៅកន្លែងណាអីកន្លែងណាទីទៀតនឹងតាមដានជាមួយខ្ញុំបានដូចតទៅហ្នឹងហើយអញ្ចឹងវីដេអូនេះក៏មានតែប៉ុណ្ណេះដែរសូមពុកម៉ែបងប្អូនមេត្តាខន្តីអភ័យទោសរាល់កំហុសខុសឆ្គងទាំងបាមានដែលខ្ញុំបាននិយាយទៅរៀបរាប់ទៅមានការលឺលួចជ្រួចជ្រុះខ្វះខាតដោយប្រការណាមួយសូមពុកម៉ែបងប្អូនមេត្តាខន្តីអភ័យទោសដល់ខ្ញុំបាទជាអ្នកបញ្ចូលសម្លេងឬក៏ជាអ្នកអត្ថាធិប្បាយផងបាទសូមអរគុណសូមជម្រាបលា។